ភ្នំអានុសាវរីយ៍ដែលយើងទាំងពីរធ្លាប់បានទៅលេងរៀមបានបីវងថ្នាភ្នំឲ្យគេបែកទាំងខ្លាឆ្វេងអូនស្នាមសាមភ្លេងធម្មជាតិរវើយទាំងជ្រោះហូរហួរឈ្មោះទៅមហាសាគរតែក្លិនកេសរនៅតែគៀកកាបាំងសីហៅទៅតែនៅចំឡាយឬសូលល្វើយល្វើយថាអូននេះហើយជាខ្នើយវាសនាក្នុងភ្នំអានុសាវរីយ៍មងនុពីរយលើបោស្វាពីររហងរចំពោពេត្រាក៏ដូចស្នេហារៀមនឹងតាមថ្លៃនឹងឃើញទេមុំក្នុងភ្នំអានុ